ជាសួស្តីបងប្អូនថ្ងៃនេះសូមធ្វើវីដេអូខ្លីមួយនិយាយអំពីការចុះឈ្មោះប្រឡងសាវិទ្យាប្រូក្រាមតាមប្រព័ន្ធកុំព្យូទ័រប្រឡងសាច់ចំប្រងការនិងប្រឡងជុងហាប់ប្រងការសាច់ចំប្រងការយើងប្រឡងជ្រើសរើសកម្រិតដើម្បីចូលរៀនជាមួយក្រសួងនិងប្រឡងដើម្បីយកបន្ទុកមកដាក់ពាក្យដូវីសាសម្រាប់បងប្អូនដែលមានដំណងចង់ដូវីសាពី97ណាហើយខ្វះកម្រិតភាសាអីយ៉ាងអញ្ចឹងយើងអាចប្រឡងវគ្គសាសាវិទ្យាប្រូក្រាមសាច់ចំប្រងការនេះបានដើម្បីយកបន្ទុកមកដាក់ដូវីសាហ្នឹងហើយការប្រឡងតាមកុំព្យូទ័របងប្អូនគាត់ចុចលើម៉ៅស៍នេះទេយើងចុចម៉ៅស៍ស្លេចលើចម្លើយអញ្ចឹងណាអញ្ចឹងមិនចាំបងប្អូនបារម្ភថាអូខ្ញុំអត់ចេះកុំព្យូទ័រទេអញ្ចឹងទៅប្រឡងពីខាត់ហើយអត់អីទាំងនេះគាត់ថាចុចលើចម្លើយទេតែចម្លើយ4អញ្ចឹងយើងគិតថាមួយណាត្រូវយើងគាត់ថាចុចទៅគ្រីសលើហ្នឹងទៅគឺបានហើយវាអត់ប្រហែលទេតែអ្វីដែលសំខាន់ការប្រឡងតាមកុំព្យូទ័រមានតែពីរតំបន់ទេបងប្អូនមើលលើរូបមានទីមួយនៅខ្វាំងញងនៅខ្វាំងញងទី2មាននៅថេជុនអញ្ចឹងមានតែពីរតំបន់ហ្នឹងឯងអញ្ចឹងបងប្អូនដែលនៅ031នៅក្បែរសូលអញ្ចឹងទៅម្ដងសូលស្វុនហ្នឹងបងប្អូនទៅប្រឡងនៅខ្វាំងញងហើយបើបងប្អូននៅម្ដងថេជុនអញ្ចឹងបងប្អូនស្គាល់ថេជុននេះឆៃមតាហ្នឹងយើងទៅប្រឡងនឹងបានហើយនៅថេជុននេះមានថ្ងៃសៅរ៍ខ្វាំងញងមានតែពីច័ន្ទដល់សុក្រទេអញ្ចឹងគេចាប់ផ្ដើមចុះពីស្អែកទៅហើយថ្ងៃ14អញ្ចឹងថ្ងៃ14ម៉ោង9ព្រឹកទៅរហូតដល់ថ្ងៃ20ខែ8គឺយើងអាចចុះបានគ្រាន់ថាការចុះគេនឹងឲ្យយើងរើសពីថ្ងៃ26ទៅអញ្ចឹងតោះគេចេញថ្ងៃមកបើយើងចុះឆែកឃើញទៅយើងអាចផុសបានអញ្ចឹងសម្រាប់បងប្អូនដែលមានអំណងចង់ប្រឡងតាមកុំព្យូទ័រដើម្បីយកបន្ទុកម្ដងវីសាដើម្បីយកកម្រិតរៀនជាមួយក្រសួងយើងអាចប្រឡងបានអាហ្នឹងសាច់ចំប្រងការហើយជុងហាប់ប្រងការគឺសម្រាប់បងប្អូនដែលប្រឡងប្រចប់កម្រិត5បងប្អូនដែលទៅរៀនមួយក្រសួងហើយបើចង់ប្រឡងប្រចប់កម្រិត5ជាមួយក្រសួងតាមរយៈកុំព្យូទ័រឬក៏បងប្អូនដែលបានចុះឈ្មោះសម្រាប់បងប្អូនចូលសញ្ជាតិដែលគាត់ដាក់ឯកសារទៅក្រសួងគាត់ត្រូវប្រឡងយកសញ្ញាបត្រសញ្ជាតិហ្នឹងអាហ្នឹងគាត់អាចប្រឡងវគ្គជុងហាប់ប្រងការហ្នឹងដែរហើយចំពោះការចុះឈ្មោះនេះបងប្អូនអាចចុះខ្លួនឯងបានតាមប្រព័ន្ធកុំព្យូទ័របងប្អូនមានកុំព្យូទ័រអាចចូលឆៃមួយថ្ងៃហើយមួយថ្ងៃគេប្រឡង4ដង4វេន4វេនដល់នេះ4វេនអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងគ្រាន់តែខ្ញុំជម្រាបថាចាប់ពីស្អែកទៅបងប្អូនដែលចង់ប្រឡងតាមកុំព្យូទ័រវគ្គសាយំប្រចាំការដើម្បីយកបន្ទុកដូវវីសាយកកម្រិតនេះជាមួយក្រសួងឬក៏បងប្អូនដែលប្រឡងរៀនប្រចប់ប្រឡងចាំកម្រិត5អាចចូលថ្ងៃស្អែកបានដោយសារមានបងប្អូនច្រើនមកច្រើនហើយការចុះឈ្មោះចូលរៀនគឺចាប់តាមពីចិនគឺខែ8ហ្នឹងទៅហើយខែ8ខែ9គឺរដូវការចុះឈ្មោះចូលរៀនអញ្ចឹងបងប្អូនប្រឡងប្រដ្ឋហើយអាចចុះឈ្មោះរៀនជាមួយក្រសួងអាហ្នឹងគឺជាការល្អដើម្បីយើងយកសញ្ញាបត្រទៅប្រើបានរហូតតើអ្នកនេះនឹងអញ្ចឹងមានវីដេអូមានបណ្ដឹងសម្រាប់បងប្អូនដែលចង់បង្កើត ID ចង់ឲ្យខ្ញុំជួយចុះឈ្មោះជូនចង់ឲ្យខ្ញុំបញ្ចូលពីវគ្គវិញ្ញាសាឬក៏បងប្អូនចង់សិក្សាវគ្គវិញ្ញាសាវគ្គរៀនអាចឆាត់មកខាងផេកបានហើយមួយទៀតខ្ញុំក៏មានសភៅសម្រាប់មានប្រាប់ប្រាស់ប្រចាំថ្ងៃដូចជាប្រឡងវីសាផងដែរខ្ញុំមានទីក្បាលនេះដែលសភៅមួយជាសភៅពយលអំពីសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយក្រេបងឯងជាភាសាខ្មែរហើយអមទៅដោយវិញ្ញាសាប្រឡងជ្រើសរើសកម្រិតប្រឡងយកបន្ទុកវីសាហើយនឹងវិញ្ញាសាប្រឡងចំរ5ដើម្បីបងប្អូនមានធ្វើមកជំនួសហើយផ្ទៀងចំណុចនឹងអង្គយអាចទៅប្រឡងបានពីព្រោះការប្រឡងបើសិនជាបងប្អូនយល់សង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយប្រវត្តិសាស្ត្រភូមិសាករេយល់ពីការដោះស្រាយវិញ្ញាសាយានធ្វើវិញ្ញាសាហ្នឹងបងប្អូនអាចទៅប្រឡងបានហើយមួយទៀតជាសភៅពាក្យនវយកក្រមរដ្ឋសភៅពាក្យនវយកក្រមរដ្ឋនេះមានវយកពី116បកជាភាសាខ្មែរវាប្រើប្រាស់បំបីតម្រងអីគឺយើងបញ្យល់ជាភាសាខ្មែរទាំងស្រុង
អមនៅសន្តានឧទាហរណ៍នឹងប្រាប់ដល់បងប្អូនអាចហ៊ានសន្តានបន្ថែមហើយក៏មានពាក្យដែលយើងដកស្រង់ពីសៀវភៅ6ក្បាលនៃវគ្គសាររៀនមកដែរអញ្ចឹងបងប្អូនរៀនវេយ្យាករណ៍រៀនពាក្យហើយរៀនសន្តានឧទាហរណ៍បងប្អូនអាចបង្កើតប្រយោគនិយាយប្រាប់ប្រាស់ប្រចាំថ្ងៃបានក៏ដូចជាមានសមត្ថភាពប្រឡងដូវវិសាបានផងដែរអញ្ចឹងសៀវភៅ2ក្បាលនេះបងប្អូនយកទាំងពីរខាងខ្ញុំមានចុះត្រាជុំផងដែរមួយទៀតខាងខ្ញុំក៏មានវគ្គសិក្សាអនឡាញជាវីដេអូតាមសៀវភៅសារវិទ្យាប្រូក្រាមរបស់ក្រសួងទី9.9យើងរៀនទាំងស្រង់ហ្មងយើងរៀនទាំងពាក្យវេយ្យាករណ៍សន្តានសាធារណៈរបស់ថករ៉េខ្ញុំអានជូនបកប្រែជូនបញ្យោជូនសម្រាយជូនហើយក៏មានចាក់ស្រីសន្តានផងដែរដើម្បីបងប្អូនរៀនស្ដាប់ប្រសុំក្នុងការស្ដាប់ដើម្បីអាចនិយាយប្រាប់ប្រាស់ប្រចាំថ្ងៃហើយងាយស្រួលក្នុងពេលសម្ភាសនៅក្រសួងអញ្ចឹងបងប្អូនរៀនហើយបានទាំងការនិយាយប្រចាំថ្ងៃបានទាំងការប្រឡងដូវវីសាហើយកម្រិត5គឺយើងរៀនតាមសៀវភៅសង្គមក្រេនិងវិញ្ញាសាហើយយើងបងប្អូនសិក្សា4វគ្គឬក៏5វគ្គអានឹងខាងខ្ញុំចុះតម្លៃមួយវគ្គ15000ជូនផងដែររៀនមកចេះប្រាប់ប្រចាំថ្ងៃបានប្រឡងដូវវីសាបានមួយទៀតវគ្គវិញ្ញាសា topic វគ្គវិញ្ញាសា topic អានឹងយើងរៀនវិញ្ញាសាស្ដាប់វិញ្ញាសាអានហើយនឹងវាដោះស្រាយវិញ្ញាសានិងវិញ្ញាករសំខាន់សំខាន់សម្រាប់បងប្អូនដែលចេះមានរៀនខ្លះហើយបងប្អូនគាត់ថាគាត់តែចង់ប្រឡងដូវវីសាទេអញ្ចឹងណាហើយអត់មានពេលរៀននៅសាលាអញ្ចឹងបងប្អូនអាចរៀន topic នេះបានព្រោះ topic យើងរៀនតែវិញ្ញាសាស្ដាប់វិញ្ញាសាអានពេញពាក្យប្រឡងទៅប្រឡងបានប្រាប់ពីរឡើងយើងអាចយកប្រឡងវីសា E7 បានអញ្ចឹងវាខ្លីងាយស្រួលគាត់ថាយើងរៀនហើយយើងប្រឡង2ឆ្នាំសពលភាពមានតែ2ឆ្នាំអញ្ចឹងយើងត្រូវទៅរៀនប្រឡងម្ដងទៀតអញ្ចឹងណាប្រហែលបងប្អូនចង់និយាយអាចរៀនវគ្គ topic នេះបានអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសភៅបងប្អូនដែលចង់សិក្សាវគ្គសាវិទ្យាប្រូក្រាមឬក៏បងប្អូនចង់សិក្សាវិញ្ញាសា topic អាចឆានមក page ខាងខ្ញុំនឹងប្រឹក្សាជូនអរគុណបងប្អូនទាំងអស់គ្នាជំរាបលា